ឬបន្ទាត់ស្នេហ៍មច្ចុរាជភាគទី2នាំមកជូនដោយ F192 លោកគ្រប់មុខទូថ្លៃបំផុតកាពីមុនណាកំសត់ណាស់មែនទេអណិតសក្តាណាស់មែនទេមានពីណាគេលួចស្រក់ទឹកភ្នែកត្រង់វាក់បាសក្តាស្លាប់អត់កុំថាតែអ្នកទាំងអស់គ្នាខ្ញុំនេះក៏វាទប់ទឹកភ្នែកសឹងមិនចង់ជាប់ដែរព្រោះតែខ្យល់វាចូលភ្នែកពេកយើងឃើញថាជីវិតរបស់សក្តាតាំងពីទៅដល់ធំគេនៅមិនទាន់ស្គាល់អ្វីដែលហៅថាសក្តីសុខពិតប្រាកដនៅឡើយទេបើទោះជាពេលនេះគេបានមកនៅជាមួយនឹងអ៊ំប្រុសម្នាក់នោះក៏ដោយហើយទីបំផុតនោះផ្ទះរបស់គេដែលគេខំតាំងចិត្តថាមិនលក់បែរជាត្រូវមិនលក់ដើម្បីដោះបំណុលអ៊ំនោះទៅវិញតែចៃដានអីអ្នកដែលទិញនោះគឺជាមេត្តាទៀតតោះអញ្ចឹងដល់វាតំណឹងហើយមែនទេតទៀតទៅអញ្ចឹងសក្តាបងសក្តាមែនទេមេតាអូនៅនេះសោះខំទៅដើររោតាទៅញ៉ាំបាយទៅកូនហាអ្នកមីងមេតាខ្ញុំគឺជាសក្តាណាសក្តាដែលមីងធ្លាប់យកមកចិញ្ចឹមនោះមីងហេសក្តាសក្តាពិតមែនឯក្មួយអូព្រះជាម្ចាស់អើយហេតុអីក៏ធំយ៉ាងនេះនេះហើយក្មួយឯងបាត់ទៅណាពេលនោះមិនក៏មិនប្រាប់មីងមួយម៉ាត់សោះអញ្ចឹងដឹងអត់ថាមីងបារម្ភពីឯងខ្លាំងណាស់ណាមីងនេះវាមិនជុំទេងុំតែមេតាណោះគ្នាតាមរកឯងចង់ឈួតហើយបាត់ថោហើយបងសក្តាខ្ញុំនឹកស្មានថាខ្ញុំមិនឃើញបងទៀតសោះហើយបងបាត់ទៅណាពីពេលមុននោះបងដឹងអត់ថាខ្ញុំបារម្ភពីបងប៉ុណ្ណាបើដឹងថាបងទៅផ្ទះវិញខ្ញុំមិនសូវគិតទេហើយចុះមកពេលហ្នឹងគេចាប់ចម្រិតបងអីទៅតែខ្ញុំគិតមិនទៅចាប់អីមេតាពេលនោះខ្ញុំ12ឆ្នាំតែតើតែពីមុនវាមិនសំខាន់ទេសំខាន់ពេលនេះមេតាធំហើយស្រស់ស្អាតខ្លាំងណាស់ស្អាតដូចអ្នកមីងអញ្ចឹងហើយក៏សុំទោសផងណាស់ដែលធ្វើឲ្យអ្នកទាំងពីរបារម្ភខ្លាំងហើយចុះពេលនោះបងតាណាទៅមិនបានជាសក់សក់បាក់ខ្លួនអត់មានប្រាប់ខ្ញុំអីសោះអញ្ចឹងហើយគិតអីគ្នានៅបកស្រ័យកដាវាអញ្ចឹងហីមេតាតើចូលទៅក្នុងផ្ទះមីងសិនទៅណាក្មួយមីងទៅមិនទិញផងណាមកមើលខាងក្នុងមើលតើវាស្រស់ស្អាតប្រពន្ធណាទៅបងសក្តាជាម្ចាស់ផ្ទះចាស់តើម៉ែតើចូលទៅនិយាយគ្នាដឹងសក់ខ្មៅបន្តិចទៅអញ្ចឹងពួកគេទាំង3នាក់ក៏បានដើរចូលទៅក្នុងដើម្បីបកស្រាយអំពីបញ្ហាដែលបានកើតឡើងក្នុងពេលកន្លងមកអូតាមពិតវាអញ្ចឹងទេអីក្មួយឯងគួយអាណិតខ្លាំងណាស់និយាយតាមត្រង់ណាពេលនោះមីងគិតថាក្មួយឯងលេងចង់នៅជាមួយមីងឬក៏ធុញទ្រាន់ជាមួយនឹងពួកមីងហើយតើបានជារត់ទៅដល់គ្មានប្រាប់អីមួយម៉ាត់សោះអញ្ចឹងតែមិននឹកស្មានថាគ្រប់យ៉ាងគឺដោយសារតែបណ្ដាយចុងរបស់ក្មួយសោះអត់ទេមីងខ្ញុំមិនដែលមានចិត្តស្អប់ឬក៏ធុញទ្រាន់នឹងមីងហើយនឹងមេត្តាឡើយគឺមានតែស្ដាយក្រោយផងដែលខ្ញុំរត់ចេញដើម្បីប្រាប់អ្នកទាំងពីរអញ្ចឹងនោះគង់អីក៏មិនត្រូវបែកគ្នាយូរអញ្ចឹងដែរហើយក៏សូមជួយរួមសោកស្ដាយចំពោះប៉ារបស់បងផងណាបាទអរគុណច្រើនណាស់មេត្តាហើយចុះអ្នកទាំងពីរវិញនោះហើយបានជាសុកសុករត់ទៀតអញ្ចឹងហើយឥឡូវមើលទៅដូចធូរធារខ្លាំងណាស់ហើយមេត្តាជប់ទៅលក់នំនៅសាលារៀនទៀតហើយអីអូពេលនោះមីងលក់ផ្ទះឯគេហើយហើយគេមកសុំទិញម្លងពេលដែលខ្មួយឯងទៅបាត់នឹងឯងហើយរឿងនំនោះគេឈប់លក់យូរហើយបងលើខ្ញុំលក់គ្រឿងសម្អាងវិញហើយលក់ក្នុងហាងផងតាម Facebook ផងតាម YouTube ផងអញ្ចឹងហើយក៏សល់លុយទិញផ្ទះហ្មងតើអូហេតុតែគេណោអូអាឡៃតែជក់ញ៉ៃគ្នាផ្លេចឲ្យឆឹងមេតាម៉ោងម៉ានហើយនឹងអូម៉ោង 7:00 ហើយបងហើយមិនតែបងអូខ្ញុំហួសម៉ោងទៅផ្ទះយូរហើយអូខ្ញុំបារម្ភពីខ្ញុំស្លាប់ហើយនេះអញ្ចឹងអ្នកមីងមេតាខ្ញុំលីទៅផ្ទះវិញសិនហើយណាចាំមើលស្អែកចាំខ្ញុំមកលេងទាំងពីរទៀតណាសក្តាក៏បានរត់ទៅផ្ទះគេយ៉ាងលឿនបងសក្តាបែកយូរទៅច្រកដោសោះហ្មងឯងអូម៉ែផ្លេចឆឹងហើយផ្លេចស្អីកូនផ្លេចសំដីទូសាំនឹងកន្លែងនោះនៅរបស់គាត់ហើយនឹងសួយបាត់ហើយស្មានតែស្អីឯងនេះមិនលឺគេថាទេអីស្អីគេមកលេងទៀតហើយធ្វើដូចភ័យសម្បាម្លេះកូនតោះទៅហូបបាយទៅលឺយប់ឡើងហេតុអីក៏មេតាគេតាមរកខ្ញុំអញ្ចឹងណោះតែខ្ញុំសំខាន់ចំពោះនាងខ្លាំងណាស់មែនទេឬមួយក៏ខ្ញុំមានមន្តស្នេហ៍តាំងពីតូចកុំតែគិតអីសំខាន់ពេលនេះនាងស្រស់ស្អាតខ្លាំងណាស់ចរិតនាងគួរឲ្យចូលចិត្តតាំងពីក្មេងអាយស្អែកបានជួបគ្នាទៀតហើយគេញ៉ាយតាបងសក្តានឹងត្រឡប់មករកខ្ញុំវិញទេបែកគ្នាយូរហើយច្រកគាត់អត់ដោះសោះគួរឲ្យចុះចិត្តហ្មងឯងកន្លងទៅយូរហើយគាត់នឹកដល់ខ្ញុំដូចតែខ្ញុំនឹកដល់គាត់ទេណោះតែកុំខ្វល់អីតែគេគិតដល់យើងគេមកជួបយើងហើយស្អែកនោះកុំរំអីហើយគេញ៉ាយ
អារម្មណ៍នឹកគិតរបស់ពួកគេទាំងពីរនាក់បានបង្កើតជាបរិយាកាសរ៉ូមែនទិកមួយឡើងដូចឆ្កួតលូស្អែកឡើងអ ோம் ខ្ញុំទៅលក់ដងឯណាហើយល្ងាចនេះប្រហែលជាអើល្ងាចនេះជួយស្រុតមកឲ្យលឿនតិចមុនណាសក្តាព្រោះម៉ោង5មកពេលបិទតូបហើយអ ோம் ចង់ឲ្យឯងជួយទៅផ្ទះបងដាបន្តិចព្រោះតាខានជួបគាត់យូរហើយចង់ជួបប្រជែកលេងជាមួយគ្នាម្ដងតែល្ងាចហ្នឹងខ្ញុំត្រូវកំដៅលេងម្ដងមើលក្មួយជូនអ ோம் ទៅម្ដងទៅណាឲ្យគេបានស្គាល់ឯងផងបាទអ ோம் យ៉ាងក៏បានដែរចឹងខ្ញុំទៅលក់សិនហើយណាសក្តាក៏បានចេញទៅលក់ដងបាត់ទៅតាល្ងាចនេះក៏បាត់ហាងម៉ោង1ទៅណោះបើបាត់ម៉ោង4ទៅចាំបងសក្តាម៉ោងមុនមិនដែរឬក៏បាត់ម៉ោង3ដើម្បីតែផាត់មុខធ្វើសាក់ផងតែបើបាត់ម៉ោង2ក៏ល្អម្យ៉ាងដែរបានសម្រាកខ្លះកុំឲ្យមុខស្លាក់ពេកទេគួរតែបាត់ម៉ោង1ទៅផ្សារទិញម្ហូបយកមកធ្វើឲ្យគាត់ហូបងាយនឹងដែរអីប្អូនណាឲ្យអាម្សៅហ្នឹងមកប្រអប់ប្រមាណដែរហេប្អូនណាហេអាម្សៅហ្នឹងលក់មិននេះអូយស្អកកងណាហេអូយអូចាបងអឺម្សៅហ្នឹងហ៎អឺម្សៅហ្នឹងទេគោបាត់ហាងហ្មងទៅឯងមកចាំហត់គិតអឺបងស្រីខ្ញុំបាត់ហាងហើយណាសុំទោសផងណាបងចាំស្អែកចាំមកទិញទៀតណាងាប់ហើយឃើញតែបាក់ហាងមិញសោះឡើយបាត់បាត់ហើយហើយបាក់រត់ចុះក្អួតស្អី5នាទីហ្នឹងនោះអូសុំទោសផងណាបងបងចេញទៅវិញទៅណាខ្ញុំទិញធ្វើបាត់ហើយណាបាច់មកអស់ហើយបងឯងនេះអេបានណាចាំស្អែកចាំមកទិញទៀតក៏បានណាដោយសារតែវល់ក្នុងចិត្តរួមជាមួយនឹងអន្តរសាចង់ជួបសក្តាផងនោះមេតាក៏សម្រេចចិត្តបាត់ហាងក្រោយពេលបើកបាន5នាទីមកខ្ញុំមកវិញហើយម៉ែតើផ្សានម៉ែតាទៅទិញម្ហូបបានច្រើនច្រើនមកដល់ទូតកោទោះឲ្យបងសក្តាក៏បានហូបដែរព្រោះគាត់ថាមកពីលក់ដងវិញអស់កម្លាំងហើយម៉ែស្អីគេម៉ែតាហើយមកអញ្ចឹងចុះហាងនោះហើយហាងហ្នឹងបាត់មួយថ្ងៃក៏មិនអីដែរម៉ែតើម៉ែតាខ្ញុំទៅយកលុយសិនហើយណាអើទៅអញ្ចឹងទៅអត់ដឹងគេមកអត់ផងទេតាំងពីតូចហ្មងកូននេះជាមួយសក្តាហ្នឹងលុះល្ងាចឡើងអ ோம் តាអ ோம் រៀបចំខ្លួនហើយនៅហ្នឹងអើយតើរៀបចំខ្លួនស្អីក្មួយហើយមនុស្សចាស់ទៅតែមកចកេះប៉ុណ្្នឹងទៅបានហើយតោះទៅម៉ែនេះម៉ោង 7:06 ហើយណាមិនក៏អត់ដឹងឃើញបងសក្តាមកទៀតអញ្ចឹងម៉ែតែគាត់លេងមកជួបយើងហើយអីម៉ែខ្ញុំភ័យខ្លាំងណាស់នេះអត់មានលេខគាត់ផងហ្នឹងមកពីម្សិលមិញខ្ញុំវាល្ងងពេកអត់បានសុំលេខគាត់មកហើយកូនឯងកូនហើយវាល្មិចកូនឯងហ្នឹងម៉ែដូចឲ្យយកកូនឯងសោះហ្មងនេះសុខចិត្តបាត់ហាងអត់លក់ដូរទៅផ្សារទិញម្ហូបឲ្យសក្តាតាំងពីថ្ងៃហើយគិតអីហ្នឹងកូនខ្ញុំក៏មិនដឹងដែរម៉ែកុំសួរខ្ញុំមើលខ្ញុំកំពុងតែខ្វល់ក្នុងចិត្តផងនេះបានហើយកូនកុំប្រចាំគេអីតោះបាយទៅប្រយ័ត្នខ្យល់កោដើរផ្សារមួយថ្ងៃហើយសក្តាប្រហែលជាគេរវល់រឿងគេហើយកុំចាំទៀតអីបងសក្តាអើយមិនក៏បងមិនមកអញ្ចឹងហ៎តើបងចង់រត់ចោលខ្ញុំទៀតហើយមែនទេបងលុយយប់បន្តិចបងដើរបាយគ្នាយូរអត់ចាស់សោះហ្មងចាស់តអ៊ំទេមែនទេចាស់អីអ៊ំមកអ៊ំស្ទៀវប៉ុណ្្នឹងដែរអឺដឹងជាស្ទៀវស្អីទេក្បាលតែពេកហើយនេះហើយនៅផ្ទះបងដើរមិញឃើញមុខឯងដូចភ្លឹកភ្លឹកសម្បើម្លេះហើយសក្តាគិតដល់រឿងអីមែនក្មួយអូអត់មានគិតរឿងអីទេអ៊ំគ្រាន់តែគិតដល់មនុស្សស្រីម្នាក់ហ្នឹងណាអ៊ំចឹងអ៊ំខ្ញុំទៅសម្រាកសិនណាអ៊ំហើយអ៊ំឆាប់ចូលទៅសម្រានទៅណាលូស្អែកឡើងហេតុអីបានជាម្សិលមិញបងសក្តាមករកខ្ញុំសោះអញ្ចឹងឬមកក៏គាត់លេចចង់ជួបខ្ញុំហើយខ្ញុំខំរំរោបងយូរហើយណាបងតែដល់ពេលជួបបានតែម្ដងអញ្ចឹងប្អូនស្រីប្អូនអត់ម្សិលលៀបមកមកយកហើយណាមកបោឡើងរោលហើយនេះមកឲ្យអាម្សិលបងសួរម្សិលមិញមកប្អូនស្រីហ៎ប្អូនស្រីហេហើយមិនគេមិនលក់ទេអីអញសង្ស័យតើអត់ប្រើទៀតហើយអញបងស្រីអើយអូចាបងសុំទោសផងណាមករយៈនេះគិតច្រើនពេកបងឯងឡើងភ្លឹកហើយនេះដល់ជិះគិតស្អីច្រើនទេអញអាម្សៅបងសួរម្សិលមិញមកបងឡើងរស់នេះម្សៅបងសួរម្សិលមិញហ៎គេមិនគិតពីខ្ញុំអត់ណោះឬមួយក៏ខ្ញុំមកគិតតែពីគេទេបានទេមានតែតាមរកគេសិនខ្ញុំខ្លាចបានជួបគេទៀតណាបងស្រីខ្ញុំបាត់ហាងហើយណាសុំទោសផងណាបងចាំស្អីចាំទៅទៀតណា
អេហើយបាត់ហាងស្អីទៀតហើយនឹងអើយចាយអស់អីប្រាហើយណាអូយប្តីសំឡេងទៅហើយអញដោយត្រមមិនបានមេតាក៏បានបាត់ហាងម្ដងទៀតហើយតាមរស់សក្តាពីមួយកន្លែងទៅមួយកន្លែងបងសក្តាឯងបងសក្តាបងនៅទីណានឹងបងបងកុំទៅចោលខ្ញុំម្ដងទៀតអីណាឬមួយក៏បងចង់ដើរកន្លងចាស់ទៀតបងអើយហើយទីក្រុងធំណាស់ខ្ញុំទៅរកបងនៅណាទៅបងអើយអលូឡៅជួយគ្នាម្នាក់ម្ដាយម្នាក់ជើងទៅតែហៅឡានពេកទៅកុំទុកគាត់ចោលអញ្ចឹងតែហៅហើយតែឡានពេកមិនតមកដល់អូយកិនឡើងបែកក្បាលខ្ទេចអស់ហ្មងនេះមើលមកមិនដឹងសោះអើយមិនដឹងជីកូនចៃពីណាគេទៅលោកអើយហេហើយតាមានរឿងអីកើតឡើងនឹងមនុស្សរោមច្រាមម្លេះអឺបងប្រុសតាមានរឿងអីកើតឡើងនឹងអូគឺថាមិញនេះមានឡានមួយជីកិនឡើងពេកទំហឹងចំអ្នកលក់ដងម្នាក់បែកក្បាលខ្ទេចមើលមិនដឹងមុខមិនទេអើយបែកក្បាលឡើងខ្ទេចអញ្ចឹងហើយមិនដឹងតាប្ររស់ទេនេះគួរឲ្យសង្វេគខ្លាំងណាស់ថាម៉េចអ្នកលក់ដងមិនប៉ិតទេមិនប៉ិតទេបងសក្តាមិនប៉ិតទេមេតាក៏ប្រញាប់ស្ទុះស្ទីរត់ទៅកន្លែងកើតហេតុយ៉ាងលឿនចូលជិះផ្លូវតែខ្ញុំចូលតែមួយអូបន្តហើយមិនបានទៅជិះបាននេះអញ្ចឹងបងសក្តាបងសក្តាមិនប៉ិតទេត្រឡប់មករកខ្ញុំវិញមកបងកុំទៅណាចោលខ្ញុំអីណាខ្ញុំតាមរកបងយូរហើយណាបងអូយមកមកក៏មកដឹងណាគេសោះមកមិនបានទៅជិះកប៉ិតឡើងខ្ទេចអញ្ចឹងអ្នកនាងអ្នកនាងអ្នកនាងស្គាល់ជនរងគ្រោះនឹងមែនអ្នកនាងចាស្គាល់គាត់គឺជាមនុស្សដែលខ្ញុំតាមរកយូរមកហើយតែចប់សិនសំឡេងមិញធ្លាប់ស្គាល់ហេបងសក្តាហេតុអីមកជិះបងមិនស្លាប់អញ្ចឹងបងហឺមិនបានជិះចង់ឲ្យខ្ញុំស្លាប់អញ្ចឹងមេតាបើថាស្អប់ខ្ញុំប្រាប់ខ្ញុំបានមិនគួរណាមកបងឲ្យខ្ញុំស្លាប់អញ្ចឹងទេព្រោះតែពេលស្លាប់ហ្នឹងអត់តែពិបាកទ្រាំខ្លាំងណាអូអត់ទេបងអត់ទេខ្ញុំមិនដាច់ស្អប់បងឡើយគឺមានតែស្រក់អូកុំនិយាយច្រើនពេកអីបងបានជួបបងតែប៉ុណ្ណឹងហើយខ្ញុំធូរចិត្តហើយហើយចែឯងមិនមែនសាច់ញាតិសពទេអីអូអត់ទេបងខ្ញុំសុំទោសផងណាបងខ្ញុំច្រឡំអើយអញខំតែយំតាមក៏ដិនហើយតើចេញចឹងខ្ញុំទៅរកប៉ូលីសសិនពួកគេទាំងពីរនេះក៏បានដាក់ចេញតែបាត់ទៅខ្ញុំនឹកស្មាត់តែមេត្តាបារម្ភពីខ្ញុំដល់ថ្នាក់នឹងសោះបារម្ភឡើងគិតថាខ្ញុំមកត្រូវឡានកាន់ស្លាប់ទៀតនិយាយទៅចិត្តតែចង់សោចហ្មងអូយបានហើយបងខ្ញុំនិយាយទៀតអីបងខ្ញុំខ្មាស់គេខ្លាំងណាស់តែបងសក្តាសប្តាហ៍នេះបងលក់ដងដាច់អត់បងហើយចំណេញច្រើនអត់មួយថ្ងៃកាត់មួយថ្ងៃកោទេមេតាអើយហើយបើនិយាយពីរឿងចំណេញវិញគឺថាបានតែមួយរស់មួយរស់ទេព្រោះដូចដឹងអញ្ចឹងទិញដងចូលមកវិថ្លៃហើយលក់ចេញទៅវាបានថោកទៀតតែម្ដងយើងនោះអញ្ចឹងបើលក់ដាច់ក៏ហូបឆ្ងាញ់ទៅបើលក់មិនសូវដាច់គេក៏ត្បិតត្បៀតទៅអញ្ចឹងចេះទៅបើសិនជាមិនមកបងមកជួយលក់គ្រឿងសម្អាងខ្ញុំហ្មងទៅចាំខ្ញុំឲ្យប្រាក់ខែបងឲ្យច្រើនច្រើនណាហើយវានឹងបានច្រើនជាងការលក់ដងរបស់បងទៀតណាបងណាតែខ្ញុំអត់ចេះលក់គ្រឿងស្រីស្រីអស់នឹងទេហើយណាមួយបើសិនជាខ្ញុំលក់របស់របរទាំងអស់នឹងទៅខ្លាចអ្នកផ្សេងគិតថាខ្ញុំនឹងវាគិតថាម៉េចបងខ្លាចគេថាខ្ញុំនេះវាជាខ្ទេចថាម៉េចបងឯងជាខ្ទេចអេកុំនិយាយលឺពេកមើលអើយខ្ញុំថាអញ្ចេះបើសិនជាខ្ញុំលក់គ្រឿងសម្អាងទាំងអស់នឹងទៅខ្លាចគេមើលមកខ្ញុំថាខ្ញុំជាខ្ទេចវាខូចក្រេឌីតខ្ញុំអស់ហើយហើយបងខ្ញុំដឹងទៀតនោះវាវោហើយគាត់មិនថាខ្ញុំនេះប៉ោងស៊ីកាលៀនគាត់យូរមកហើយទេអីបងអីបងទៅខ្លាចអីមកចាំមកព្រៀបនោះគេថាมันសំខាន់ទេសំខាន់ខ្លួនយើងវាអញ្ចឹងមែនអត់បងគិតមើលមើលបើបងមិនប្រាក់ខែច្រើនណាអ្នកណាគេជាអ្នករស់ស្រួលมันអស់មួយឯងទេអីចាត់ទុកថាដើម្បីគាត់បងគូគិតមើលទៅណាអញ្ចឹងចាំខ្ញុំគិតមើលសិនអញ្ចឹងតែចាំប្រាប់ទីតាំងហាងរបស់មេតាឲ្យខ្ញុំផងណាមិនមកខ្ញុំទៅដល់ហាងហ្មងក៏បានដែរចាស់បងតែបងឲ្យលេខទូរស័ព្ទខ្ញុំមួយមកស្រូតតាក់ទងគ្នាខ្លាចបាត់បងអីទៀតទៅមិនដឹងត្រូវណាណាទេបាទបានតា078611984តែមកពេលណាក៏បានដែរចាំផ្សាយពាណិជ្ជកម្មក៏បានដែរអញ្ចឹងខ្ញុំទៅលក់ដងសិនហើយណាពួកគេទាំងពីរនាក់ក៏បានបែកផ្លូវគ្នាទៅកន្លែងរៀងខ្លួនលុះល្ងាចឡើងម៉ែក៏មកវិញហើយម៉ែម៉ែប្រសាបាយហើយនៅម៉ែម៉ែថ្ងៃនេះស្អាតខ្លាំងណាស់មកមួនតែប៉ិតជាអំណោយទានដោយកូនប៉ិតមែនកូនជិតក្នុងបន្ទប់វិញហើយណាហើយល្ងាចនឹងកាថៃនឹងដូចសរសាយសម្បាម្លេះត្រូវឆ្នោតទេអីពីព្រឹកមិញមកឲ្យឡើងស្អុយកើតស្អីវៃ
អឡូបងសក្តាមិនហើយបងបងសម្រេចចិត្តបែបណាហើយប្រហែលជាបានធ្វើទេមេតាអើយខ្ញុំសុំទោសផងណាព្រោះតែអង្គខ្ញុំមិនឲ្យធ្វើផងនឹងគាត់ចង់ឲ្យខ្ញុំលក់ដងល្អជាងលក់គ្រឿងសម្អាងអូខំតែអូគាត់ថាបានបងមកធ្វើការជាមួយហើយតែតែអត់បានដដែលស្ដាយខ្លាំងណាស់ឲ្យខ្ញុំសុំទោសផងណាមេតាចាំខ្ញុំអាសាទៅលេងណាបើខ្ញុំតនេចាអត់អីទេបងអញ្ចឹងប៉ណ្ណឹងបានណាអញ្ចឹងបាយបាយខំតែសង្ឃឹមប្រជាណីវិញលូស្អែកឡើងហេតុតែបងខ្ញុំនៅមិនសុខសន់អញ្ចឹងចិត្តជឿតែចង់តនៅចិត្តគេខ្លាំងម្ល៉េះហើយបើបានធ្វើការជាមួយគ្នាឲ្យល្អណាស់នេះប្អូនស្រីណាថ្ងៃនេះចែមកលើចង់ក្រោយឲ្យណាមកចែចិត្តដូចគូតឆ្កែហើយអាយម្សៅដែលចែសួរពីម្សិលមិញមកប្រអប់មកណាលឿនមកណាចែល្មមមកខ្លាំងណាណែមីកអូនលោកអត់ហ្នឹងអេលោកតាចែហាបងសក្តាចែយកម្សៅនោះមិនចែថៅកែម្សៅដែលគាត់ចង់បានហ្នឹងតម្លៃប្រហែលដែរអុយប្រស្អាតតានេះថៅកែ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 តម្លៃប្រហែលដែរថៅកែអើចាតម្លៃ5ដុល្លារបងបងទិញម្សៅមួយខ្ញុំហ្វ្រីក្រាំងតែម្ដងណាបងណាបាទតកែអឺម្ចាស់ហាងតែគាត់និយាយមិនគឺអញ្ចឹងហើយអញ្ចឹងបងយកម្សៅក្នុងទូនឹងមែនបងចាយកឲ្យយកអ្នកលក់ទៀតបានអត់នេះហើយថែមមកខ្ញុំប្រាប់ប្រអប់ទៀតមកហើយស្អែកកាន់ស្អែកយកខ្ញុំមកជួយទិញទៀតណាឲ្យតែអ្នកលក់សោះសង្ហាអញ្ចឹងខ្ញុំទិញឲ្យក្រខ្លួនមិនស្ដាយទេបាទអរគុណច្រើនខ្លាំងណាស់បងនេះម្សៅបង6ប្រអប់ក្រែម6ដើមចានេះលុយមិនចាំអាប់ទេបាទអរគុណច្រើនណាស់បងថ្ងៃក្រោយអញ្ជើញមកម្ដងទៀតណាបងណាខ្ញុំចាំបងរហូតនេះលុយតកែស្រីមេតាមេតាខ្ញុំលក់កៅឆៃយូហេឲ្យណាទីបំផុតណាបងមករកខ្ញុំពិតមែនខ្ញុំស្មានតែបងអត់ចាំធ្វើការជាមួយខ្ញុំហើយតានេះអេអត់មិនបានប្រប្រាក់ខែច្រើនជាងលក់ដង2 3ដងណោះតោះចាំប្រាប់ខ្ញុំផងណាថាមួយណាអីមួយណាអីហើយតម្លៃប្រមាណអីប្រមាណណាចាំប្រាប់ខ្ញុំផងណាធ្វើស៊ីខ្ញុំសហាយបងឯងនេះតែកំភៃអីខ្ញុំប្រៀនឲ្យបងតតចេះហ្នឹងណាចាប់ពីថ្ងៃនោះមកមេតានិងសក្តាក៏បាននៅលក់ក្នុងហាងជាមួយគ្នារហូតមកហើយទំនាក់ទំនងរបស់ពួកគេក៏កាន់តែស៊ីជម្រៅបន្តិចម្ដងបន្តិចម្ដងដែរលុះប៉ុន្មានថ្ងៃក្រោយមកអើយបន្ថោប្រស្អាតអើយសាច់ដុំធំម្ល៉េះលោកអើយអើយលោកផលិតផលស្រីស្រីទៀតគួរឲ្យស្រឡាញ់ខ្លាំងណាស់សួស្ដីចេចេចេអ៊ីអ៊ីម៉ាម៉ាទាំងអស់គ្នាថ្ងៃនេះហាងរបស់យើងមានប្រម៉ូសិនពិសេសគឺថាអត់ទេខ្ញុំអត់ធ្វើអញ្ចឹងទេខ្មាស់គេខ្លាំងណាស់អើយខ្មាស់គេស្អីមិននិយាយភ្លាមមកបងមែនហើយមែនហើយនិយាយភ្លាមមកចង់ដឹងខ្លាំងណាស់ហើយមិនដឹងជាងការនិយាយហ្នឹងអូនចង់ស្ដាប់ចង់ងាប់ហើយអូយមើលក្បាលដោះហើយឡើងភីងអើយកូនណាធ្វើអញ្ចឹងសោះវៃគឺថាគឺថាហើយមិននិយាយចេញមកលឿនមកគេថាទិញទឹកអប់មក10តម្លៃ20ដុល្លារអត់ហ្វ្រីអីទេតែបើទិញពី10វិញតម្លៃ100ដុល្លារថែមឲ្យថើបស្ទាបប៉ះខ្លួនប្រាំងគាត់ម្នាក់នេះតាមចិត្តអត់អស់លុយទេតែហាមយកទៅផ្ទះណាអូខ្ញុំយក2ដងអូខ្ញុំយក2ដងដែរខ្ញុំយកដែរអញក៏យកដែរចែខ្ញុំយក3ដបហើយសុំថើបស្ទាបប៉ះហើយសុំលូកទៀតបានអត់ចាស់បាន3ដប190ដុល្លារណាចាខ្ញុំឲ្យ200ដុល្លារមិនបាច់ចាំអាប់ទេបងសំឡាញ់អូនសុំទោសផងណាដៃអូនអត់សូវប្រកែទេអើយចាប់ហើយខ្ញុំហើយអូយប្រក្មេងអីក៏មានជាតិម្ល៉េះលោកអើយស្អុយឃ្លៀកពីណាគេហ្នឹងហ៎ឃ្លៀកអូនត្រំសិនទៅអស់លុយច្រើនណាស់បងអូយប៉ះសាច់ដុំមួយមើលម៉ែអើយជួយកូនផងសក្តាក៏ត្រូវបានក្រុមនារីនិងនារីចូលទៅថើបស្ទាបយ៉ាងសាហាវខុសខើជាទីបំផុតបងសក្តាអរគុណបងហើយណាខ្ញុំចូលទៅរាប់លុយសិនហើយមេតាក៏បានចូលទៅខាងក្នុងដើម្បីរាប់លុយទាំងអស់សំណោចលុះល្ងាចឡើង
មេតាហើយថ្ងៃមិញលក់អីក្តាច់ម្លេះកូនម៉ែដាកាត់រាប់ភ្ញៀវឡើងពេញហាងឃើញលក់ដាច់ពេកក៏ខ្ជិលចូលទៅមានប្រម៉ូសិនអីពិសេសថែមមែនកូនហើយចុះណាសក្តានោះគេទៅផ្ទះហើយមែនអូគឺថាពិសេសខ្លាំងណាស់ម៉ែពិសេសគ្មានហាងណាអាចធ្វើបានដូចយើងឡើយបងសក្តាបងសក្តាមិនហើយបងចាំតើចាំតើខ្ញុំកំពុងលៀងខ្លួនជាមួយអាកុលសិនអូអ្នកមីងទេហ៎ហើយកើតអីនឹងក្មួយមិនបានទៅលៀងខ្លួនលៀងប្រាអញ្ចឹងនោះមេរោគឡើងមែនហើយសាច់កើតអីបានជាប់ជាប់អញ្ចឹងនោះអញ្ចឹងហើយបានហាងយើងលោដាច់ហ៎ម៉ែខ្ញុំថាមិនចង់ទេកុំឲ្យថាហាងយើងយកវិធីបែបហ្នឹងមកតាក់ទាញភ្ញៀវតែមានអ្នកខ្លះគេរាប់ធ្វើអញ្ចឹងហើយមិនដឹងប្រកែកមិនទេធ្វើតាមតាណាហ្មងទៅអូយហើយចុះពីណាដឹងថានិយាយអញ្ចឹងស្រីស្រីបាក់ទឹកបាក់ដីមកអញ្ចឹងបើតែស្រីវាមិនអីទេមកដល់ចង្ស្រីដោះកុយទៀតអូយព្រឺសបល់ខ្លាំងណាស់ខ្ញុំចូលតលៀងខ្លួនទៀតហើយតែអញ្ចឹងទៅណោះយ៉ាប់ណាស់កូនឯងនេះគេធ្វើបាបគ្នាហើយអញ្ចឹងកូនឯងនៅរៀបចំបាត់ហាងជាមួយសក្តាទៅណាម៉ែទៅរៀបចំបាយមុនហើយនេះចាម៉ែចាក្រោយពីពេលដែលសក្តាចូលមកធ្វើការជាមួយនឹងមេតាមកមរបររស់ស៊ីរបស់មេតាកាន់តែចម្រើនទៅពីមួយថ្ងៃទៅមួយថ្ងៃនៅថ្ងៃមួយអាឡូចាអូនចាចាចាបងឲ្យគាត់ចេញទៅហើយតាអូនគាត់កំពុងនៅតាមផ្លូវតាអូនអូគាត់អត់តន្តដល់ទៀតមែនអូនចាំមើលបងសួរគាត់សិនថាបងគាត់ធ្វើការយឺតយ៉ាវម្ល៉េះកុំខឹងបងណាអូនណាចាំបងស្ដីឲ្យគាត់ឲ្យណាចាអូនចាជម្រាបលាអូទេនោះទេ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 គ្នានេះរៀបចំអាវ៉ាន់សឹងមិនចង់តន់មនុស្សនៅហាងសោះប្រាប់គេទៅចេញទៅហើយយ៉ាប៉ះមេតាក្លាប់កាប់ផ្ងានេះហើយបងឯងចេញតែលឿនតណាគាត់នៅកែងស្តុបមីឯងដើរទៅទៅព្រោះវាស្ទះខ្លាំងណាស់មិនចាំជិះម៉ូតូទៅទេហើយអាវ៉ាន់សាមានចាំខ្ញុំរៀបចំទៅទៅណាបងណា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 បងណាតើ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 ក៏បានដែរដើម្បីមេតាខ្ញុំធ្វើបានទាំងអស់ហ្នឹងអូច្រឡំដើម្បីលុយសក្តាក៏បានដល់ចេញទៅបាត់ទៅមើលចរកើគួរឲ្យស្រឡាញ់ខ្លាំងណាស់លោកអើយអ្នកនាងក្រៅនេះលក់មិនដែរអ្នកនាងអូចាបងចាំបន្តិចស្តុបនៅមួយម៉េចមួយដីណោះឲ្យគ្នាដើរទៅយ៉ាប៉ាមេតាអើយហត់ហើយអូយអូអូយអូអូអូយអូហេតុអីខ្ញុំឈឺទ្រូងម៉េះអូយចុកទ្រូងទៀតហើយអូខ្ញុំថប់ទ្រូងខ្លាំងណាស់អូអូយអើដោយថប់ទ្រូងជាមួយនឹងអាការៈបេះដូងរើឡើងសក្តាក៏បានដួលសន្លប់បាត់ស្មារតីទៅចាបងកែមនេះគឺស័ក្តិសមនឹងទម្រង់មាត់របស់បងខ្លាំងណាស់បងមេតាបងមេតាបងប្រុសមួយដែលលក់ជាមួយបងនោះឥឡូវក៏ដេកសន្លប់នៅតាមផ្លូវប្រហែលជាគាត់ខ្ចាល់កោហើយហេថាម៉េចបងសក្តាដួលសន្លប់មេតាក៏បានស្ទុះស្ទាទៅរកសក្តាហើយនាំគេមកសម្រាកនៅផ្ទះវិញបងសក្តាបងហត់ពេញហើយបងខ្ញុំមិនគួរណាប្រាប់បងនៅថ្នាក់នឹងសោះម៉ែតើយើងគួរយកគាត់ទៅពេទ្យអត់ម៉ែខ្ញុំភ័យខ្លាំងណាស់នេះបាច់តែកូនសក្តាគេគ្រាន់តែខ្ចាល់កោតែប៉ុណ្ណោះតាំងតិចទៀតនឹងគេដឹងខ្លួនវិញហើយអញ្ចឹងកូននៅមើលគេទៅណាម៉ែតាដាំបយគេហូបតិចណាចាម៉ែបងសក្តាឲ្យបងដឹងខ្លួនមកណាកុំគេងយូរពេកអញ្ចឹងខ្ញុំភ័យខ្លាំងណាស់បងកុំឲ្យខ្ញុំមានវិប្បដិសារីអីណាបងអូនអត់តាមនិយាយប្រាប់បងថាអូនស្រឡាញ់បងនៅឡើយទេណាបងងើបមកណាបងណាអញ្ចឹងប្រាប់ឲ្យហើយមកអញ្ចឹងហេបងសក្តាបងនឹងខ្លួនហើយបងអុយអុយថាម៉េចតែខ្ញុំអុយហេមិនតែធ្លាប់និយាយពាក្យនឹងចេញមកអញ្ចឹងខ្លួនជាស្រីផងណាអុយខ្មាស់គេណាខ្ញុំហើយមនុស្សស្មានតែគ្រាន់តែស្លាប់ប៉ុណ្្នឹងមានគេសារភាពស្នេហ៍ប្រាប់សោះស្ដាយណាស់ដឹងអញ្ចឹងធ្វើស្លាប់ឲ្យយូរជាងនឹងតែក្រៃលោកបានគេនិយាយច្រើនជាងនេះហើយសាំណាស់គ្មានពីណាស្រឡាញ់យើងទេអូយអញ្ចឹងបងវិលមុខទៀតហើយអូយស្លាប់ទៀតហើយអឺហេបងសក្តាអូននិយាយលេងទេបងអូនស្រឡាញ់បងខ្លាំងណាស់អឺរស់ឡើងវិញហើយហើយបងក៏ចង់ប្រាប់អូនដូចគ្នាថាបងស្រឡាញ់អូនខ្លាំងណាស់ស្រឡាញ់អូនណាស់ស្រឡាញ់អូនតាំងពីតូចរហូតដល់ធំចិត្តគិតតែពីមេត្តានឹកតែមេត្តាចង់ជួបតែមេត្តាគិតតែពីមេត្តារហូតដល់វិលមុខស្លាប់ឆឹងហ្មងឆេលហើយនៅផ្អែមទៀតណាក្បាលខូចខ្លាំងណាស់តាំងងើបទៅតែដឹកឯវ៉ាន់ណាអូនទៀតអាអត់តាន់បាត់ឈឺផងនឹងឲ្យគេទៅដឹកឯវ៉ាន់ទៀតហើយមកមកគេចិត្តបងតិចមកបងអោបមួយមើល
មហើយលើជាតិស្កតរកខ្ញុំមើលបានឡើងស្លេះអញ្ចឹងនោះបបោឆ្អិនហើយមេតានៅចាំដងកាលມັນទៅដូចមកបច្ចកម្ចាស់ស្នែកូនទេអីអូយម៉ែទៅផ្សារហើយនៅស្វីទៀតចុះហើយម៉ែអូណែណែឈប់សិនប្រាប់មួយណាអោបបានតែហាមប៉ះណាប្រយ័ត្នណាផ្ទះមានកាមេរ៉ាផងអាអោបបានតែហាមប៉ះបំអោយប៉ះអោបមិនទៅមិញមិញមិញណាតែមិនដឹងទេលេងលោកតាមការគួរចោះផ្ទះមានកាមេរ៉ាណាចាមេតាបងអើអញ្ចឹងអូនទៅដូចបបោះឲ្យបងហូបហើយណាបាយអូយអត់បានអោបបដាលមេតាមេតាអូនអូយអូយចុកទ្រូងទៀតហើយហេតុអីបានជាម៉ាយ៉ាក់នឹងបេះដូងរបស់ខ្ញុំធ្វើຕົកទៀតហើយអញ្ចឹងអើយកុំគិតកុំភ័យអីអាសក្តាឯងមិនអីទេជំងឺឯងមិនដល់ថ្នាក់ស្លាប់ទេយ៉ាងច្រើនបបាក់ព្យាបាលតែប៉ុណ្ណឹងមិនអីទេខំរលួយទៅមិនយូរទេឯងនឹងអាចរលួយវាកាត់បេះដូងបានហើយអាឡូចៅអូនចាអូបងបាត់ហាងឯអូនអើយអត់មានអ្នកគេដឹកឲ្យបានអីទេចាចាអូនអូអូនជំយោហើយអូនអូចាអីអូនមកសុំទោសផងណាអូនណាអូយមកទៀតវិញអាឡូបងស្រីចាបងចាអូខ្ញុំសុំលឹកទៅពីថ្ងៃទីបានអត់បងព្រោះថាអ្នកដឹកគាត់ឈឺហើយនឹងមេតាប្រាប់ពួកគាត់ទៅថាតិចទៀតហើយបងជិះដឹកឲ្យបានឲ្យតែបងអត់ຕ້ອງស្រួលខ្លួនផងនឹងអូអត់អីទេអូនកុំឲ្យមួយគេខកដោយសារតែបងអីបងឥឡូវបានធូរហើយមើលណែកំឡុងឡើងមកមួនណាតើប្រាប់គេទៅអូនចាបងស្រីអញ្ចឹងតិចទៀតមានគេដឹកឲ្យបានឲ្យបងហើយណាចាបងចាជម្រាបលាបងបងសក្តាបងប្រកាសអត់តបងដឹកទៅបាននឹងប្រយ័ត្នហត់ពេកសម្រាប់ទៀតណាបងគ្មានបញ្ហាទេដើម្បីអូនមេតាទូដឹកដល់ធ្លាក់លូក៏បងព្រមទៅដែរតែតើអូនត្រៀមចាំឲ្យបានបងណាបងចាំផ្អែមខ្លាំងណាស់ទៅធ្លាក់លូមែនតែនទៅអញ្ចឹងអូនត្រៀមចាំឲ្យបានឲ្យណាដោយសារតែមិនចង់ឲ្យមេតាខាត់បងច្រើនដោយសារតែខ្លួនសក្តាក៏បានសម្រេចចិត្តចេញដឹកឲ្យបានឲ្យមេតាទាំងដែលជំងឺរបស់ខ្លួនកំពុងតែរើឡើងបងស្រីនេះឲ្យបានរបស់បងអរគុណច្រើនដែលកំងណាអូនស្រីនេះឯវ៉ាន់របស់ប្អូនទាំងអស់25ដុល្លារប្អូនស្រីនេះម្សៅរបស់ប្អូនអរគុណច្រើនណាស់សក្តាបានព្យាយាមដឹកឯវ៉ាន់ឲ្យមេត្តាពីមួយកន្លែងទៅមួយកន្លែងទាំងគ្មានកម្លាំងនិងចុកទ្រូងលុបពេកដឹកឯវ៉ាន់អស់ហើយបងសក្តាមកវិញហើយឯបងដឹកបានអត់បងហើយបងមកយ៉ាយអត់អីណាឯបងបាទបាទអូនបងដឹកអស់លីងហើយអត់មានសល់អីបន្តិចទេសក្តាក៏បានសម្លាប់បាត់ស្មារតីជាលើកទី2បងសក្តាបងសក្តាក្រោកឡើងមកបងម៉ែម៉ែបងសក្តាសម្លាប់ទៀតហើយម៉ែហេសក្តាហេមិនបានជិះសម្លាប់អញ្ចឹងតោះចាប់យកគេទៅពេទ្យទៅមេតានឹងម្ដាយរបស់នាងក៏បានយកសក្តាទៅសង្គ្រោះបន្ទាន់នៅពេទ្យយ៉ាងលឿនគឺមកពីខ្ញុំម៉ែខ្ញុំមិនកូនណាម្ដាយឲ្យបងសក្តាទៅដឹកឯវ៉ាន់ឲ្យភ្ញៀវទាំងដែលគាត់មិនស្រួលខ្លួនអញ្ចឹងសោះខ្ញុំខ្លាចណាស់ម៉ែខ្ញុំខ្លាចបងសក្តាក៏មានបញ្ហាអីទៀតណាម៉ែក៏មិនទៅខ្លួនឯងអីកូនកូនក៏បានហាមគេដែរតែគេជាអ្នកធានាហើយសក្តាអើយសក្តាសុំក្មួយកុំឲ្យមានបញ្ហាអីសោះណាបើគ្រាន់តែខ្ចាល់កោហេតុអីក៏មើលទៅគេដូចពិបាកដល់ទាំងហាមខ្លាំងម្ល៉េះសុំមកកោសាក់សិតទាំងអស់ជួយដល់បងសក្តាផងចុះសុំកុំឲ្យគាត់មានរឿងអីសោះណាបើគាត់មានរឿងអីកើតឡើងខ្ញុំនឹងមានវាបដិសារីអស់មួយជីវិតហើយបានហើយកូនកុំយំទៀតអីណាកូនសក្តាគេមិនអីទេអ្នកគ្រូពេទ្យអូប្អូនប្រុសប្អូនដឹងខ្លួនហើយមែនទេខ្ញុំថាម្ដងទៅប្រាប់សាច់ញាតិនៅខាងក្រៅរបស់ប្អូនហើយតើពេលនេះអាការៈបេះដូងរបស់ខ្ញុំមិនហើយអ្នកគ្រូពេទ្យអូតាមពិតណាប្អូនក៏បានដឹងពីជំងឺបេះដូងប្រហោងរបស់ប្អូនដែរមែនទេគឺថាបេះដូងរបស់ប្អូនយ៉ាងម៉េចទៅអ្នកគ្រូពេទ្យតើខ្ញុំអាចនឹងស្លាប់មែនទេអ្នកគ្រូពេទ្យអូចុកទ្រូងគឺថាបេះដូងរបស់ប្អូនណា
អូនៅនេះគ្រូពេទ្យទីមកវិញហើយកូននេះគ្រូពេទ្យតើបងសក្តាគាត់យ៉ាងម៉េចហើយនេះគ្រូពេទ្យគាត់មកអីទេមែនទេនេះគ្រូពេទ្យខ្ញុំភ័យខ្លាំងណាស់នេះគ្រូពេទ្យសុំអ្នកគ្រូពេទ្យជួយលាក់រឿងនាងកំប្រាប់ពួកគាត់អីណាខ្ញុំសុំវល់ជាពិសេសគឺសង្សាររបស់ខ្ញុំខ្ញុំមិនចង់ឲ្យនាងពិបាកព្រោះតែខ្ញុំទេប៉ុន្តែខ្ញុំមិនអាចចាត់ទុកតែជួយខ្ញុំផងចុះអ្នកគ្រូពេទ្យណាខ្ញុំសុំវល់ណាមិនអីទេអញ្ចឹងបើជាអ្វីដែលបងចង់បានទៅហើយនោះនេះគ្រូពេទ្យនេះគ្រូពេទ្យអើគឺថាអ្នកជំងឺក៏អត់មានកាត់អីធំដុំទេគ្រាន់តែគាត់អស់កម្លាំងហើយសម្រាប់មិនសេចគ្រប់តែប៉ុណ្ណោះអ្នកទាំងពីរអាចយកគាត់ទៅផ្ទះវិញបានណាតែឲ្យគាត់សម្រាយបានគ្រប់គ្រាន់ផងណាចាអរគុណណាស់អ្នកគ្រូពេទ្យម៉ែបងសក្តាក៏អត់មានកាត់អីទេម៉ែខ្ញុំសប្បាយចិត្តខ្លាំងណាស់អញ្ចឹងខ្ញុំសុំយកគាត់ទៅផ្ទះវិញហើយណាអ្នកគ្រូពេទ្យតាម៉ែចូលទៅក្នុងទៅគាត់តែឃើញនៅក្នុងរឿងតែពេលនេះជួបផ្ទាល់ហើយហើយឲ្យខ្ញុំសុំទៅផងណារឿងដ៏សោកសៅមួយកំពុងតែកើតឡើងហើយលូពេទៅដល់ផ្ទះវិញបងសក្តាហូបបបរទេបងអូនទៅដូចឲ្យបងហូបណាឲ្យមានកម្លាំងវិញមេតាអូនទៅហាងចុះកុំគិតពីបងអីបងអត់អីទេអូអត់អីទេបងហាងអូនណាម៉ែគាត់នៅលក់ហើយបងកុំបារម្ភអីណាបងចាំតិចណាអូនទៅដូចបបរឲ្យបងញ៉ាំណាហើយចាំតិចទៀតចាំអូនយកកសៃមកជួសខ្លួនឲ្យបងណាព្រោះបងនៅក្តៅខ្លួនអត់តាន់បាត់ទេមេតាក៏បានចូលទៅក្នុងផ្ទះបាយបាត់ទៅជំងឺរបស់ប្អូនណាគឺដល់ដំណាក់កាលចុងក្រោយហើយមន្ទីរពេទ្យយើងគ្មានលទ្ធភាពជួយប្អូនឡើយបេះដូងរបស់ប្អូនណាចាប់ផ្ដើមផុយសរសៃបេះដូងក៏ស្ដើងទៀតហើយវាអាចនឹងដាច់ក្នុងថ្ងៃណាមួយជាមិនខានទេហេតុអីបានជាទៅជាបែបនេះអញ្ចឹងដល់ពេលដែលខ្ញុំមានសេចក្តីសុខហើយបែរជាជំងឺនេះវារើឡើងឬមួយក៏មួយជីវិតនេះគ្មានពាក្យថាសេចក្តីសុខសម្រាប់ខ្ញុំទេប៉ាម៉ាអឡូម៉ៃចាម៉ៃចាមកសាយមួយណាដែរម៉ៃអូយខ្ញុំមកដឹងមួយណាទេម៉ៃអើយម៉ែអានខ្ញុំស្ដាប់តិចមើលម៉ៃអូយហិញចឹងធ្វើម៉េចទៅម៉ៃម៉ៃប្រយ័ត្នលក់ខោណាម៉ៃគេទិញច្រើនផងឯងអូយធ្វើម៉េចទៅនេះអឺឡើយម៉ៃបកកាប់ខ្ញុំតិចមកម៉ៃចាំមើលខ្ញុំបើក speaker សិនណាម៉ៃណាម៉ៃនិយាយមកខ្ញុំដូចបបោមួយផ្លែសិនណាអូអសោវិញឯងអឺអសោអសោអូអឺហើយចូលមកឯងស្មានហើយនឹងអូគ្នានឹងមើលថែគូទៅដឹងគ្នាឈឺនៅផ្ទះបាត់កើតទេមកបាយភឿនឡើងបញ្ហាមកលក់អញ្ចឹងនោះឃើញអត់មានមនុស្សឈឺម្បងຕົកណាស់លោកអើយខែប្រូស៊ីអលលីងហើយត្រាំជាសង្សារប៉ុណ្ណឹងផងរំដាក់គ្នាជាពេលប៉ុនទៀតមកលីខសល់ហើយទេអីអូម៉ែអីម៉ែអញ្ចឹងចាំខ្ញុំតិចទៅណាម៉ែអើតិចទៀតខ្ញុំទៅដល់ហាងហើយណាម៉ែខ្ញុំហៅបំផ្លែទៅណាអូយច្រឡំបាក់ speaker បាត់ហើយបន្តិចបងសក្តាលឺទៅហេដូចឈួនញ៉ះខ្ញុំហើយមេតាក៏បានដើរទៅរកសក្តាយ៉ាងលឿនអឺបងសក្តាអឺបងមានលឺអីអត់មិញហ៎អូអត់លឺអីទេអូនហើយបងទំងើបពីគេងមិញហ្នឹងអូនដូចបបោយូពេកបងគេងមកប្រាស់ទៅហើយមានរឿងអីមែនអូនអូយធូនតិចអឺអត់មានរឿងអីទេបងអូនចង់ទៅហាងមកផ្លែតណាតែចាំបច្ចុកបបោបងសិនចាំទៅអូអត់អីទេអូនបងមានតែឈឺអីធ្ងន់ធ្ងរដល់ថ្នាក់ងឺបំរួចណាអូនអូនទៅហាងចុះណាហើយបបោចាំបងដូចញ៉ាំខ្លួនឯងវិញអូនទៅចុះណាអត់អីទេអញ្ចឹងអូនទៅហាងសិនណាហើយចាំមកវិញចាំអូនទិញផ្លែឈើឲ្យញ៉ាំណាមេតាក៏ប្រញាប់ស្ទុះស្ទាទៅហាងដើម្បីលក់អីវ៉ាន់ឲ្យភ្ញៀវព្រោះភ្ញៀវច្រើនពេកហេតុអីបានជាបងត្រូវខ្លាចជាបន្ទុកសម្រាប់អូនបែបនេះអញ្ចឹងហេតុអីមេតាឲ្យបងសុំទោសផងណាអូនលូនងេកឡើងកុំតែបានកូនឯងទេថ្ងៃមិញនោះកុំអីងាប់ម៉ែហ្មងគ្មានរស់ទេគេសួរមកគ្មានដឹងពីមកអីទេចាំខ្ញុំប្រៀនម៉ែឲ្យស្គាល់ពីផលិតផលយប់នេះចឹងណាឲ្យចេះលក់ខ្លះព្រោះម៉ែយ៉ាក់ហ្នឹងខ្ញុំប្រហែលជាអត់អាចទៅលក់បានទេខ្ញុំមិនអាចចាប់បងសក្តាបានទេម៉ែបងសក្តាបងសក្តាខ្ញុំមកវិញហើយបងបងសក្តាក៏ប្រហែលជាគេអត់ងាប់ទេមើលទៅមេតាក៏បានដែរចូលទៅក្នុងបន្ទប់របស់សក្តាបងសក្តាបងសក្តា
បងសក្តាមិនបានចែកឃើញបងសក្តាក្នុងបន្ទប់អញ្ចឹងបងសក្តាបងសក្តាម៉ែម៉ែបងសក្តានៅក្នុងបន្ទប់ទេម៉ែបងសក្តាបងសក្តាក្រោយពេលដែលមេតាត្រឡប់ពីហាងមកផ្ទះវិញសក្តាក៏បានបាត់ខ្លួនសូនឆឹងពីផ្ទះទាំងគ្មានដំណឹងតើសក្តាគេនឹងទៅទីណាបើទោះជាគេទៅដល់ទីណាក៏ដោយគេគង់តែខ្លាចជាបន្ទុករបស់អ្នកផ្សេងទៀតហើយចុះទំនាក់ទំនងរវាងសក្តានិងមេតាវិញនឹងប្រែប្រួលឬក៏នៅឋិតថេរតទៅមុខទៀតចម្ងល់ទាំងអស់នេះនឹងមានការបកស្រាយនៅក្នុងភាគបញ្ចប់សូមអរគុណ